បិទគឺគូអោសាសនាព្រះធម្មវនិវិស័យចន្ទមុនីវេលាបចាយជាង15000ដុល្លារពីការប្រោះព្រំភូមិក្រឹសរបស់អាកញ្ញាសកគងយកទៅកសាងព្រះពុទ្ធបដិមាមានកម្ពស់108ម៉ែត្រលើក្នុងភ្នំបូកូ ព្រះធម្មវណវិស័យបានចូលរួមបច្ច័យ15000ដុល្លារដើម្បីកសាងប្រពုតិបរិមាកម្ពស់108ម៉ែត្រនៅក្នុងភ្នំបូកូដែលនឹងក្លាយជាមជ្ឈមណ្ឌលទេសចរសាសនាដ៏ធំនៅកម្ពុជានិងពិភពលោកនឹងអាចទាក់ទាញភ្ញៀវទេសចររបស់អ្នកទៅកម្សាន្តក្រោយសាងសង់រួចបច្ច័យជាង15000ដុល្លារនេះព្រះធម្មវណវិស័យចាន់វនីបាននិមន្ត ប្រ້ອមព្រមនៅក្នុងភូមិគ្រឹះរបស់អាជ្ញាសគងកាលពីថ្ងៃទី25ខែវិច្ឆិកាឆ្នាំ2023បន្ទាប់មកប្រ Ã ងបាននិមន្តទៅការរឋានសាងសង់ប្រពុតប៉ដិមាកម្ពស់1.8ម៉ែត្រនៅក្នុងភ្នំបូកូហើយប្រ Ã ងបានប្រ້ອមព្រមរបស់ស័តមកពិចិត្តឆ្ងាយច្រានកកកតបានឡើងមកជួបប្រ Ã ងនៅលើភ្នំបូកូក្នុងនោះប្រ Ã ងក៏មានសតិចេះឆ្លាបានវេបច្ច័យចំនួន 15500ដុល្លារអាមេរិកនិង3លានរៀលដើម្បីចូលរួមកសាងប្រពុតបដិមាកម្ពុជា108ម៉ែត្រនៅភ្នំបកូប្រាក់អមុនីមានភាពល្អល្បាញនៅពេលដែលនិមន្តតំណាមកណាតែងតែមានប្រជាពលរដ្ឋច្រើនកករងចាំដើម្បីទទួលស្វាគមន៍ការពិធីាទី4ខែមករាឆ្នាំ2023លោកជាសភារាអបនិយោរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងដែនដីនគររូបន័យកម្មសំណងបានលើកឡើងថាប្រពុតបដិមា លើកំពូលភ្នំបូគូនឹងក្លាយជាមជ្ឈមណ្ឌលទេសចរសាសនាដ៏ធំនៅកម្ពុជានិងពិភពលោកនឹងអាចទាក់ទាញភ្ញៀវទេសចររាប់ម៉ឺនទៅកំសាន្តក្រោយសាងសង់ការបដុយដ ाम ក៏សាងប្រពុតបរិមាដល់ធំអីអង្គនៅលើខ្នងភ្នំបូគូនេះដើម្បីជាទីសក្ការៈសម្រាប់ពុទ្ធសាសនិកប្រនបត្តិនិងឧទ្ទិសសុំសេចក្តីសុខសន្តិភាពសេចក្តីសុខចម្រើនប្រពុតបរិមាដែលសាងសង់នេះមានកំពុះជើងគី ក្នុងប្ររិជានិច្ចកម្ពុជាហើយថាត់នៅក្នុងចំណោមព្រពុតបរិមាណដ៏ខ្ពស់ខ្ពស់នៅលើពិភពលោកផងដែរ លោកជាសភារបានថ្លែងថាការជួរូមយ៉ាងសកម្មរបស់ក្រុមហ៊ុនសុខានៅក្នុងការអភិវឌ្ឍតំបន់រូម៉ានីឋាននិងបានផ្ដ ᱟ ំកសាងប្រពុតបដិមានេះអាចនឹងคล้ายទៅជាមេជ្ឈមណ្ឌលទិសចរព្រះពុទ្ធសាសនាដ៏ធំមួយនៅប្រាជានិច្ចាកម្ពុជានិងវិបព្លោកហើយប្រពុតបដិមានេះនឹងគងនៅជាសម្បត្តិវប្បធម៌ជាតិសម្រាប់សកលៈ ដងដំរបស់ពុទ្ធសាសនិកជនទាំងអស់គ្នានឹងតុកជាស្នាដៃនៃកេរមរតកដល់កូនចៅជំនាន់ក្រោយ